ទស្សនវិជ្ជាទីមេត្រីបើតាមទិន្នន័យបាត់ហំវ៉ាក់សាំងរបស់ក្រុមហ៊ុន AstraZeneca និងសាកលវិទ្យាល័យ Oxford ហាក់ដូចជាមានប្រសិទ្ធភាពទាបជាងវ៉ាក់សាំងរបស់ក្រុមហ៊ុន American Moderna និងក្រុមហ៊ុន Pfizer តើវ៉ាក់សាំង COVID-19 របស់ក្រុមហ៊ុនអង់គ្លេស AstraZeneca ខុសពីវ៉ាក់សាំងដទៃទៀតត្រង់ចំណុចណាខ្លះ ដើម្បីជ្រាបកាន់តែច្បាស់ជាបន្តសូមអញ្ជើញអស់លោកអ្នកនាងតាមដានទស្សនាដូចតទៅ ក្រុមហ៊ុន AstraZeneca កាលពីពេលថ្មីៗនេះបានប្រកាសថា វ៉ាក់សាំង COVID-19 របស់ខ្លួនដែលកំពុងស្ថិតនៅក្នុងការធ្វើតេស្តដំណាក់កាលទី 3 ក្រោមការអភិវឌ្ឍរួមគ្នាជាមួយសាកលវិទ្យាល័យអង់គ្លេស Oxford មានប្រសិទ្ធភាពការពារមនុស្សពី COVID-19 បានតែជាង 70% នៅពេលទទួលបានការចាក់វ៉ាក់សាំង 1 ដូស ប៉ុន្តែនៅពេលទទួលការចាក់វ៉ាក់សាំង ដូស ទី 2 ប្រសិទ្ធភាពបានកើនឡើងដល់ 90% បើតាមទិន្នន័យបឋមនេះ វ៉ាក់សាំងរបស់ក្រុមហ៊ុន AstraZeneca និង សាកលវិទ្យាល័យ Oxford ហាក់ដូចជាមានប្រសិទ្ធភាពទាបជាងវ៉ាក់សាំងរបស់ក្រុមហ៊ុន American Moderna និងក្រុមហ៊ុន Pfizer រួមទាំងវ៉ាក់សាំងរបស់ក្រុមហ៊ុន Russia Sputnik V ដែលសុទ្ធតែត្រូវបានអះអាងថាមានប្រសិទ្ធភាពការពារមនុស្សពី COVID-19 លើស 90% ឯណោះតែទោះជាបែបនេះក្តីប្រសិទ្ធភាពតែមួយមុខមិនមែនជាមធ្យោបាយដោះស្រាយបញ្ហាបានល្អនោះទេ លោក Michael Hitt ជាមន្ត្រីស្រាវជ្រាវជាន់ខ្ពស់ម្នាក់ផ្នែកសុខាភិបាលសាកលវិទ្យាល័យនៃសាកលវិទ្យាល័យ Southampton ក្នុង ចក្រភពអង់គ្លេសបាននិយាយថាទោះបីជាវ៉ាក់សាំងរបស់ក្រុមហ៊ុន AstraZeneca និងសាកលវិទ្យាល័យ Oxford មានប្រសិទ្ធភាពទាបជាងវ៉ាក់សាំងរបស់ក្រុមហ៊ុន Pfizer ឬក្រុមហ៊ុន Moderna ក៏ដោយតែវ៉ាក់សាំងរបស់ពួកគេនៅតែមានចំណុចល្អជាច្រើនដែលត្រូវយកមកពិចារណា លោក Hitt បានបន្ថែមថាជាការពិតណាស់សុវត្ថិភាពគឺជារឿងសំខាន់ហើយមកទល់នឹងពេលនេះ វ៉ាក់សាំង Oxford ក៏ត្រូវបានគេរាយការណ៍ផងដែរថាមានប្រសិទ្ធភាពល្អដែលមិនបង្កផលប៉ះពាល់ធ្ងន់ធ្ងរណាមួយនោះឡើយ ចំណុចល្អរបស់ វ៉ាក់សាំង Oxford នោះគឺការស្តុកទុក វ៉ាក់សាំង Oxford អាចស្តុកទុកនៅក្នុងទូទឹកកកនៅក្នុងផ្ទះបានខណៈដែលវ៉ាក់សាំងរបស់ក្រុមហ៊ុន Pfizer ឬក្រុមហ៊ុន Moderna និងវ៉ាក់សាំង Russia សុទ្ធតែត្រូវការស្តុកទុកក្រោមសីតុណ្ហភាពត្រជាក់បំផុតគឺ -70 អង្សាសេ ដែលបញ្ហានេះកំពុងបង្កការលំបាកនៅក្នុងការដឹកជញ្ជូនជាពិសេសនៅតាមបណ្ដាប្រទេសក្រីក្រតែម្ដង លើសពីនេះទៅទៀត វ៉ាក់សាំង Oxford ក៏ត្រូវបានអភិវឌ្ឍឡើងក្រោមបច្ចេកវិទ្យាវីកតរវីរុស គឺមានតម្លៃថោកត្រឹមតែ 4 ដុល្លារ ប៉ុណ្ណោះ ក្នុង 1 ដូស បើធៀបទៅនឹងវ៉ាក់សាំងផលិតតាមបច្ចេកវិទ្យា mRNA របស់ក្រុមហ៊ុន Pfizer និង Moderna វ៉ាក់សាំងរបស់ក្រុមហ៊ុន Pfizer មានតម្លៃប្រហែល 20 ដុល្លារ ក្នុង 1 ដូស រីឯវ៉ាក់សាំងរបស់ក្រុមហ៊ុន Moderna មានតម្លៃ 33 ដុល្លារ ក្នុង 1 ដូស គួរបញ្ជាក់ផងដែរថាក្រុមហ៊ុន AstraZeneca និងសាកលវិទ្យាល័យ Oxford ធ្លាប់បានសន្យាថានឹងផ្គត់ផ្គង់វ៉ាក់សាំងរបស់ខ្លួន 1000 លាន ដូស ដល់បណ្ដាប្រទេសដែលរកប្រាក់ចំណូលបានទាបនិងមធ្យមជាមួយនឹងការបដិញ្ញាចិត្តថានឹងផ្គត់ផ្គង់វ៉ាក់សាំងឲ្យបាន 400 លានដូសមុនដំណាក់ឆ្នាំ 2020នេះ